បាទបងប្អូនយើងដាក់ហើយមួយបងប្អូននេះនោះត្រីវាខ្វិញខ្វិញខ្វិញញ៉ាំដែរដាក់បកាយអឺនុយអឺនុយត្រីកំភ្លៀងហ្នឹងបងប្អូន បានសិនណាបងប្អូនទៅដាក់បកាយអត់ នេះបកាយពូ10 ដាក់បកាយនុយត្រីកំភ្លៀងបងប្អូនត្រីកំភ្លៀងទៅលើកពីឡូបហ៎ទៅដាក់ បានអត់ ចាំមើលតើយើងដាក់បកាយបានត្រីអត់បងប្អូនចាំមើលគ្នាទៅលើកទៅលើកទ្រូយើងសិនយកត្រីកំភ្លៀងយកទៅដាក់អត់មាននុយកែទេបងប្អូនមានអានុយត្រីកំភ្លៀងហើយដឹងមានដឹងចូលអត់ចាំមើលគ្នាហើយនេះបាទបងប្អូនបកាយយើងបងប្អូនបាទបកាយ10បងប្អូនអើយនេះយកមកហើយពូក៏ចាប់ផ្ដើមជំរះស្មៅអាកន្លែងដាក់បកាយបិទនុយបងប្អូនមើលទៅចាក់វាល្មើសពេកបងប្អូនបាទ បាទបងប្អូនមើលមុខ សិទ្ធិផុកបងប្អូនបាទចូលត្រីឡាប់យ៉ាមួយអាធំបងប្អូនអាថ្ងៃមកលើកអត់ចូលទេដល់ពេលមកលើកយកត្រីកាព្រីទៅដាក់បកាយចូលបងប្អូនចូលប៉ុណ្ណាណៃឲ្យពូយកផ្ទះបាត់ហើយនេះនុយយើងបងប្អូនតោះទៅមើលនុយអស់គ្នានុយរឿងធំធំមកត្រីត្រីកាព្រីចុង3ធ្នើបហ្នឹង តែបាក់បានត្រីទក់ស៊ីអត់ទេចាំមើលអស់គ្នាបងប្អូនតោះទៅមើលនុយសិននេះនុយយើងបងប្អូនបាទនេះនេះនេះបងប្អូនមើលឃើញច្បាស់អត់ទេរឿងចាំងថ្ងៃ នេះនុយលុបប៉ុណ្ណេះបងប្អូនយកក៏អីនោះបកាយ10បានតនុយប្រហែលបងប្អូនវារួចអស់អាទូចទូចចាំមើលយើងទៅដាក់អស់គ្នាបាទបងប្អូនយើងដាក់ហើយមួយបងប្អូននេះនោះត្រីវាខ្វិញខ្វិញខ្វិញញ៉ាំដែរដាក់បកាយអឺនុយអឺនុយត្រីកំភ្លៀងហ្នឹងបងប្អូនបងប្អូនដាក់គេដាក់លេខយ៉ាងបងប្អូនញ៉ាំដែរដាក់ដែរខ្ញុំធ្វើដាក់តែបកាយកែបនុយកែបនេះបងប្អូនដាក់រួចមួយតោះយើងដាក់តទៀតព្រោះតំណងបងប្អូនត្រីរើខ្វិចខ្វិចខ្វិច សំណុំមកបឹបបងប្អូនបាទចាំមើលអស់គ្នាបងប្អូនហើយនេះបងប្អូនបាទខ្ញុំចាប់ផ្ដើមបិទរួចបងប្អូនបិទរួចក៏ខ្ញុំឲ្យពុតម៉ែបងប្អូនមើលបងប្អូនបាទនេះគេបិទចេះបងប្អូនខ្ញុំអត់ដែរដាក់អានុយត្រីកភ្លីងទេបងប្អូនតែត្រីកភ្លីងនេះធំដល់បងប្អូននឹងត្រីហ៊ានស៊ីអត់ទេបងប្អូនបាទសង្ស័យឃើញតែត្រីកភ្លីងបងប្អូនរត់ប្រហែលជា1គីឡូដីហ្នឹងបងប្អូនបាទខ្ញុំមិនដឹងដែរនេះបងប្អូនបាទតែនេះមួយកន្លែងទៀតបងប្អូននោះត្រីវាឈប់រើរឿងអស់កម្លាំងបងប្អូនខ្ញុំដាក់មិញហើយចាំមើលដល់ មកមើលយប់ទាំងអស់គ្នាមកយប់ជាមួយយប់ខ្ញុំមកមើលម្ដងកន្លែងមានជាបបងប្អូនបាទនោះកន្លែងល្អល្អប្លង់ល្អបងប្អូនបាទបាទបងប្អូនវីដេអូយើងដែរដាក់បកាយមានតែប៉ុណ្ណេះបងប្អូនបាទចាំមើលខ្ញុំមកមើលយប់យប់ពិលមកមើលបងប្អូនបាទចាំមើលមានត្រីមកស៊ីអត់អត់ដែរដាក់ដែរបងប្អូនខ្ញុំឃើញក្នុងវីដេអូគេដាក់បកាយនុយត្រីកាភ្លៀងបងប្អូនបាទខ្ញុំទៅដាក់ទេចាំមើលតគ្នាចាំអត់មើលយប់នេះនេះបងប្អូនបកាយ ព្រោះសារអត់មាននុយបងនុយអស់ចាំមើលយប់នេះទៅចាប់កូនកែបវីដេអូយើងមានប៉ុណ្ណាបងប្អូនមកដាក់បកាយចាំមើលភាគតវីដេអូក្រោយបងប្អូនហើយមានជាបត្រីឲ្យខ្ញុំថតជូនពុកម៉ែបងប្អូនទស្សនាទៀត bye bye បើស្រឡាញ់ជួយចិត្តជួយ like follow ម្នាក់មួយផងបងប្អូនបាទអាចជួយ share ផងបាទ bye bye.